ទស្សនិកជនជាទីមេត្រីថ្លែងនៅក្នុងជំនួបជាមួយឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំនៅកម្ពុជាលោកខាងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានស្នើដល់ឥណ្ឌាពនលឿនការតព្វចប់ជាងហោះហើរត្រង់ពីឥណ្ឌាដើម្បីជំរុញលំហទេសចរ ក្រសួងទេសចរកម្ពុជាបានស្នើទៅកាន់រដ្ឋាភិបាលសាធារណរដ្ឋឥណ្ឌាតាមរយៈស្ថានទូតឥណ្ឌាប្រចាំរាជធានីភ្នំពេញជួយចម្រាញ់ចរន្តភញូវទេសចរពីឥណ្ឌាមកកាន់កម្ពុជាបន្តទៀតព្រមទាំងស្នើពលឿនការរៀបចំឲ្យមានជើងហោះហើរត្រង់ពីឥណ្ឌាមកកាន់កម្ពុជាដើម្បីគាំទ្រដល់ការតេយទីងលំហូភញូវទេសចរចូលមកកម្ពុជាការស្នើយ៉ាងដូចនេះត្រូវបានធ្វើឡើងក្នុងជំនួបពិភាក្សារវាងលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរ លោកស្រីតេបជានីឧត្តមខោប្រាកាដេ ឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាមុនពេលចូលហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាចំនួន2នៅទីស្តីការក្រសួងទេសចរនាថ្ងៃទី1ខែ মে សាឆ្នាំ2022នាឱកាសនោះលោករដ្ឋមន្ត្រីថងខុនបានស្ណើតាមរយៈលោកស្រីឯកអគ្គរដ្ឋទូតទេព្យានីទៅកាន់រដ្ឋាភិបាលសាធារណរដ្ឋឥណ្ឌាដើម្បីជួយជំរុញបានតាមទៀតនៅចក្រភពទេសចរ២ប្រទេសឥណ្ឌាមមកកាន់កម្ពុជាពិសេសនៅសៀមរាបអង្គរដែលមានសក្តានុពលផ្នែកទេសចរ ណានឹងទេសចរអភិពិពីคณะដែររដ្ឋាភិបាលកម្ពុជាបានសម្រេចបើកដំណើរការឡើងវិញការផ្ដល់ទេតកាពេលមកដល់សម្រាប់អ្នកដំណើរអន្តរជាតិទាំងអស់ទាំងអ្នកដំណើរតាមផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹករួមជាមួយការលុបចោលកាតព្វកិច្ចនៃការធ្វើតេស្តរហ័សនិងការធ្វើតេស្ត PCR សម្រាប់ភ្ញៀវទេសចរអន្តរជាតិដែលបានចាប់វត្តសាំងពេញលេងទន្ទឹមនឹងនោះលោករដ្ឋមន្ត្រីថងខុនក៏បានជំរុញឲ្យភ្នាក់ងារឥណ្ឌាជួយពន្លឿនការរៀបចំឲ្យមានជាងហោះហើរត្រង់ ទៅមកកម្ពុជានិងឥណ្ឌាដើម្បីគាំទ្រដល់ការជំរុញលំហ ote ស្យោទីគ្នាទៅវិញទៅមកប៉ុន្តែនៅចំពោះមុខនេះគួរត្រូវចាប់ផ្ដើមពីការរៀបចំមានហោះហើបមួយសัปดาห์ម្ដងមកភ្នំពេញឬសៀមរាបជាមុនសិនលោករដ្ឋមន្ត្រីថងខុនបានបដិញ្ញាថាភ្នាក់ងារក្រសួងទេសចរកម្ពុជារិះរិះក្នុងការផ្ដល់កិច្ចសហការលើការងារនេះយ៉ាងពេញទំហឹងទាំងកិច្ចសហប្រតិបត្តិការរៀបចំឲ្យមានការផ្លាស់ប្ដូរជើងហោះហើបនិងការតបជួបជើងហោះហើបត្រង់ជាការឆ្លើយតប លោកស្រីឯកអក្សរទទួលទេព្យានីខ ೋಪ ្រាការ្ដេបានចម្រាបជូនថានលោកស្រីកម្ពុញខាត់ខំពិភិសាក៏ដូចជាជំរុញឲ្យវិស័យឯកជនខាងភេគីឥណ្ឌារៀបចំឲ្យមាន Chatterfly ឬក៏ Directfly ពីទីក្រុងណាមួយរបស់ឥណ្ឌាមកកាន់កម្ពុជាដោយលោកស្រីបានលើកឡើងថាពេលនេះជាពេលល្អបំផុតសម្រាប់ភញឿទេសចរឥណ្ឌាក្នុងការមកទស្សនាកម្ពុជាខណៈកម្ពុជាមានការអភិវឌ្ឍច្រើនម្យ៉ាងទៀតរីករតថាភិបាលក៏បានធុបបញ្ទយលក្ខ ខាងស្ទើទាំងអស់ពាក់ព័ន្ធនឹងរបាំងនៃការធ្វើដំណើរលោករដ្ឋមន្ត្រីថងខុនបានបញ្ជាក់បានថាក្រทรวงទេសចរកម្ពុជាក៏នឹងសម្រាប់សមរួលដល់សហគមន៍ទេសចរកម្ពុជាហៅកត្តាសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកបាតាជាដើមបានជួបជាមួយដៃគូក្រុមហ៊ុនទេសចរខាងឥណ្ឌាដើម្បីឈានទៅដល់ការរៀបចំឲ្យមាន Butterfly ឬក៏ Skydive Direct Fly នឹងការរៀបចំត ту ពភ្នៀវទេសចរពីប្រទេសឥណ្ឌាគូជម្រាបថាដោយសារ បច្ចុប្បន្នមិនតមានជើងហោះហើរត្រង់រវាងប្រទេសទាំងពីរដោះនេះភ្នៀវទេស្យោនឹងអ្នកដំណើរធ្វើដំណើរតាមផ្លូវអាកាសពីប្រទេសឥណ្ឌាមកកាន់កម្ពុជាគឺត្រូវផ្លាស់ប្តូរជើងហោះហើរនៅប្រទេសថៃឬសិង្ហបុរីមុននឹងបន្តដំណើរមកដល់កម្ពុជាកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលិស២អាហារ